ចាំបើចឹងទេធីតាពៅអូនសម្រោគខ្លួនចុះស្ថានកណ្ដាលជាបន្តអត់ទេអត់ទៅទេអីតើទៅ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 ឯងមកហោះទេមកឯងបងញ៉ោអូយបោះតបៅចង្កេះឯងប្រព្រឹត្តមិនចឹងប្រទេសបបដាទេធីតាពៅនេះវាចង់ឲ្យយើងខោចង្កេះហ៎ចឹងហ៎បើចឹងទេធីតាពៅអូនសម្រោគខ្លួនចុះស្ថានកណ្ដាលហើយហើយទេធីតាពៅចាហើយឡើងយើងចឹងទេអើនាំវត្ថុដែលមានតម្លៃនេះគឺក្ត្រៃមាសក្រាប់ប្រាក់បើចឹងយើងជៀងបាត់ចាប់ដាក់ដីណាអូនចាអឺ